សួស្តីបងប្អូនហ្នឹងហើយចេញមករៀងបោកប្រាស់តិចហើយព្រុសប្រុសព្រុសប្រុសអូកំងអីវ៉ាន់ទៅមកដល់ចឹងបោះសិនទៅព្រោះយើងមិនតន់ដែរអាក្នុងវាមិនបើឃើញអាក្នុងកន្លែងស្អាតលែងហ៊ានបោះហើយហើយក៏នេះចាប់ផ្ដើមបើកប្រអប់មកហើយនេះអីវ៉ាន់កាសកំងយកមកប្រើទេហើយក៏ឆ្លៀតពេល review ទៅដោយថាយើង search រនៅក្នុង YouTube ថាអានឹងវាល្អមិនល្អមិនក៏អត់មានអញ្ចឹងយើងទិញយកមកហើយកុំឲ្យខាត review ចែកបងប្អូនយើងមើលតែហើយនៅក្នុងប្រអប់មានដូចក្នុងវីដេអូអញ្ចឹងបើកដំបូងមកគឺមានថង់ច្រកកាសមួយថង់កណាត់ហ្នឹងណាហើយអីស្អីខិតបានអស់គុណអី warranty ស្អីគេមកនេះតែកុំទៅខ្វល់អាហ្នឹងគ្មានប្រយោជន៍អីទេព្រោះយើងទិញអនឡាញគឺអត់អា warranty ឲ្យយើងទេចឹងក៏ចាប់ផ្ដើមវះអានេះ unbox តែតាមពិតកាសនេះទិញមកប្រើខ្លួនឯងតខ្លួនក៏ថាយើងរ search មើលនៅក្នុង YouTube រមើលពីគុណភាពរបស់វាមិនដែរវាអត់មានហើយភាគច្រើនសិតតែបរទេសនៅបរទេសសម្បូរគេមានគេ review តែវាអត់ចំអីដែលយើងចង់បានអញ្ចឹងក៏យកមកសម្រេចចិត្តថាទិញយកមកប្រើតែហ្មងទៅនេះយើងហែកថងហើយក៏ដកចេញមកមើលមើល inbox គេមករៀង premium គួរសមវាសមតម្លៃគ្រាន់បើដែរទិញមកវាតែពិតស្រឡាញ់តែមួយទៀតទេមួយទៀតតម្លៃវាខ្ពស់ហើយនេះបងប្អូនមើលប្រអប់វានេះហើយមើលមជុំនេះមានឈ្មោះវា Monster Gamer នេះទៅមាន24ម៉ោងមានឆាច full charge 1ម៉ោងកន្លះមាន game mode មាន Bluetooth អីចឹងទៅនេះប្រអប់អានេះពេលបើកប្រអប់មកឃើញកាសមុនគេមើលទៅតំណងដែរស្អាត premium យកមកដំបូងឃើញស្អាតវាដូចអត់សមនឹងតម្លៃប៉ុណ្ណឹងតែមើលទៅល្អការរៀបចំរបស់គេស្អាតកាន់អលងស្អាតហ្មងរួមបើមើលឃើញខាងក្រៅស្រឡាញ់គាត់ថាវាជាប្រភេទរបស់ Monster អានេះគឺ XKT 08នឹងមាននៅលើប្រអប់វាហ្នឹងហើយនេះនៅក្នុងប្រអប់វាហ្នឹងមានកាសមួយហើយនឹងនេះប្រអប់ទូខាងក្រោមនេះគឺមានឆ្នាំងសាកមួយខ្សែសាកណាអត់មានឆ្នាំងមានខ្សែមួយហើយនឹងអាខ្មៅខ្ញុំកំពុងលើកនេះអាហ្នឹងខ្សែបតងកយើងពាក់កយើងចងកាសហ្នឹងទៅហើយចាំមើលចុងវីដេអូខ្ញុំមានតេស្តឲ្យមើលតេស្តអាខ្សែហ្នឹងហើយមានសភៅមានអីហ្នឹងដែរជាទូទៅគ្មានដែរមើលទេអាសភៅស្អីហ្នឹងហើយតាំងពីយកកាសមកអត់ចេះប្រើទៅលាប់អាក្រក់ហ្នឹងមិនថាតែខ្ញុំបែបជាបងប្អូនយើងពងមើលហ្នឹងដូចតែគ្នា10ប្រហែលជា8 9ដែលអត់ខ្ចីមើលទេអាក្រដាសសភៅណែនាំហ្នឹងហើយនេះកថង់ច្រកកាសតែគ្មានខ្ញុំដែលប្រើគឺបងប្អូនយើងក៏មិនដែលប្រើដែរអ្នកខ្លះមានអ្នកប្រើមិនអត់សោះគេគាត់ថាជាទូទៅមិនដែលដាក់ថង់ញ៉ៃញ៉ៃកាន់តែដៃយកទៅមកហើយមកអត់ជាប់ទេដូចក្នុងវីដេអូអញ្ចឹងមករបូតទៀតអីក៏អ្នកលក់ខ្ញុំមករុំខ្លួនឯងទៅអញ្ចឹងដូចមានក្នុងរូបយ៉ាងក្នុងប្រអប់គឺមានថង់នឹងមួយមានខ្សែសាកមួយមានខ្សែពយួរមួយហើយនឹងសភៅមួយតែប៉ុណ្្នឹងហើយកាសនេះសភៅអូយស្អីសោះបោះចោលអស់តែ យើងមកមើលលើកាសយើងវិញព្រោះយើងទិញកាសទិញយកអត់ទៅហ្នឹងទេអញ្ចឹងនេះមានរុនមួយចងវយម្ដងថាចង់ចងទុកឲ្យហើយការមើលទៅវាតំណងអត់តែដោតអត់ចូលខំច្បាច់ញាត់អត់ខ្ចីចូលទេប្រឹងញាត់ឡើងញាត់ចោះម្ដងថារស្អីនេះច្បូតវាស្រួចញាត់អត់ញាត់ចូលបោះចោលតែនេះគឺពេលខ្ញុំតេស្ត connect កាសហ្នឹងជាមួយទូរស័ព្ទជាដែរខ្ញុំតេស្តមួយ iPhone ជាមួយ Android iOS ជាមួយ Android គឺតេស្តទាំងពីរគឺអត់បញ្ហាទេ function ការប្រើប្រាស់បន្ឡើងសំឡេងថយសំឡេងចុច next ចុច scope គឺ support ទាំងអស់អានេះបងតេស្តតែបទចម្រៀងបើកមកជាប់និច្ចកម្ម YouTube ទៀតទីរនិចក៏ skip អត់មានទៀតហេតុតែប្រើរបស់ free អញ្ចឹងមែនក៏តេស្តមើលចុចត្បូងចុចឡើងលេងឡើងអីមើលស្ដាប់តេស្តមើលតាមពិតចង់ឲ្យស្ដាប់ដែរក៏តែថាគុណភាពសំឡេងមិនក៏ដែរវាមិនដឹងប្រាប់ថាម៉េចឲ្យស្ដាប់វិញកើតវាជាកាសបើសិនជាវាជារបស់យើងប្រាប់ថាអូអាហ្នឹងសំឡេងចេះចេះដូចធុងបាសអាហ្នឹងអត់អីទេយើងបើកទៅយើង record ទៅវាអាចផ្ទៀងសំឡេងបានថាវាមិនដល់ពេលអានេះកាសខ្ញុំដាក់ចូលតិចអីដល់ពេលអញ្ចឹងមិនដឹងប្រាប់ថាម៉េចគឺប្រាប់ថាសំឡេងវាខ្លាំងវាខ្សោយវាអុកវាងុំមិនវាក់អញ្ចឹងបានខ្ញុំមើលវីដេអូគេ review ទៅអត់យល់ស្ដាប់យើងមិនយល់ទេយើងស្ដាប់អត់ដឹងអីវាអត់ចំអាស្អីដែលយើងចង់បានយើងចង់ដឹងថាបាសហ្នឹងបុកល្អអត់ហើយឬគេប្រាប់ថាបាសបុកល្អគួរសមទទួលយកបានមិនដឹងថាគេទទួលយកបានហ្នឹងវាដូចអាយើងទទួលយកបានវាដូចយើងអត់អាយើងទទួលយកបានវាកម្រិតប៉ុន្មានអាគេថាទទួលយកបានសម្រាប់គេហ្នឹងវាកម្រិតប៉ុន្មានអានេះខ្ញុំព្យាយាមដូរបត់មុនហ្នឹងបត់ចាក់ហ្នឹងបងប្អូនធ្លាប់ដាក់ធុងបាសស្ដាប់ដឹងហើយថាបត់ហ្នឹងសំឡេងអុកមិនឥឡូវចាក់ដាក់កំលុះពុនមួយទៀតសាអស់បត់សាបានគ្រប់បត់ណាដាក់កំលុះពុនពងផ្ទៀងស្ដាប់កំលុះពុនក្តោបរៀងរុញចូលទៅផងចូលអឹបតិចខ្លាំងផងយើងຕົកជាងពាក់សើនៅលើធម្មតាផងតន់នៅពងផ្ទៀងណាទៅឯយើងនេះយើងបើកកប់ហើយថយយើងបន្ថយបន្តិចគីឡូយើងបើកកប់ពេកខូចបាត់ទៅតន់ទៅទិញមកពងតេស្តលើកទី1ផងស្ដាប់មកស្ទុះដែរមើលទៅអេកើតឲ្យដូរបត់មួយទៀតមកយ៉ាងដាក់ស្អីអានេះជាគេស្អីនេះគេនេះលេចឈ្មោះចម្រៀងនឹងបាត់ទៀតបាត់ហ្នឹងក៏វាឮសំឡេងធុងបាសគ្រាន់បើដែរយ៉ាងស្ដាប់ត្បូងយើងស្ដាប់នេះហើយយើងព្យាយាមទៀងស្ដាប់មើលទៅក៏រៀងគ្រាន់បើតែបើធៀបជាមួយនឹងកាសខ្ញុំចាស់មានអារម្មណ៍ថាវាស្ទើរយើងស្ទើរជាងកាសខ្ញុំចាំតែបើសិនជាធៀបមួយ AirPod កាសល្បីអីអាហ្នឹងអត់ដឹងមិនទេព្រោះខ្ញុំអត់ដែរប្រើ AirPod អីទេអត់លុយទិញមិនអត់ចង់ប្រើទេតែអត់លុយទិញវាថ្លៃពេកអញ្ចឹងក៏ទិញតែរបស់ចិនប្រើណាកាលខ្ញុំប្រើរបស់ចិនក៏តែរបស់ចិនបើខ្ញុំរបស់ចិននោះវាគួរសមឮល្អជាងហ្នឹងអានេះពងតេស្តសំឡេងកាសហ្នឹងតេស្ត record សំឡេងកាសហ្នឹងហើយ Monster ដោយយើង record សំឡេងហើយអានេះខ្ញុំពាក់កាសតិចហើយខ្ញុំនិយាយជាមួយចាំនេះខ្ញុំដាក់សំឡេងហ្នឹងពេលខ្ញុំពងតេស្តហ្នឹងឲ្យស្ដាប់ខ្ញុំ record ពេលខ្ញុំតេស្តសំឡេងហ្នឹងខ្ញុំបញ្ចូលក្នុងវីដេអូហ្នឹងនៅចុងវីដេអូឥឡូវមើលកាសយើងទៅមើលកាសយើងវិញមើលទៅនិយាយរួមកាន់ទៅតំណងទៅឲ្យវាប្លែកផងនិយាយរួមខ្ញុំអារបស់ប្លែកមិនសូវម្លងហ្មងណា ហើយថាត្រូវការប្រើហើយអត់បែរចេះទិញអីដូចគេព្រោះតាណាប្លែកខុសគេហ្នឹងអាចចេញប្លែកប្លែកប៉ុន្តែមិនអាប្លែកឈួតវាសំខាន់ខុសគេទៅប្រើអីដូចគេបានខ្ញុំមើលហើយពីមៀមហើយនេះចាប់ផ្ដើមកណិចតែអានេះខ្ញុំអំពិតអាមុនហ្នឹងកណិចថាតែរៀនប្រើ function យើងអត់ទាន់ចេះប្រើអា function នៅលើកាសហ្នឹងផលសំលេងឡើងសំលេងចុចនិចដូរវីដេអូចុច stop ចុច play អីអានេះខ្ញុំចាប់ផ្ដើម connect អានេះខ្ញុំ connect ជាប់ហើយដោយសារខ្ញុំ connect វាមិនសារហើយមិនមែនទឹក connect ទេអញ្ចឹងនេះក៏បើកចម្រៀងសារទៀតដាក់នេះជើមច្រៀងម្ដងទៅហើយនេះខ្ញុំតេស្តមើលកាសហ្នឹងនេះតេស្តឡើងសំឡេងអញ្ចឹងកាសហ្នឹងគឺខាងស្ដាំសម្រាប់ឡើងសំឡេងតែអានេះពេល record ទៅលឺអាសំឡេងហ្នឹងខ្ញុំបញ្ចូលលើគឺលឺចេញពីកាសហ្នឹងមកទូរស័ព្ទខ្ញុំយកទូរស័ព្ទមួយទៀតថតពីលើអញ្ចឹងពេលនេះចាស់របូតដៃទៀតចាប់អត់ចង់ជាប់តែពិតអត់ហ៊ានមិនចាប់អត់ជាប់ទេអត់ហ៊ានប៉ះឥឡូវវាឆ្លងអញ្ចឹងខ្ញុំប្រាប់ត្រួសត្រាស function របស់វាគឺខាងស្ដាំបឡើងសំឡេងយើងចុចមួយបឡើងសំឡេងហើយមិនបាច់អូសទេអាឃើញខ្ញុំអូសដៃហ្នឹងខ្ញុំមើល YouTube ដែរតែប្រហែលជាខ្ញុំច្រឡំចានេះចុច3ដងដូរចម្រៀងទៅមុខខាងស្ដាំចុចខាងស្ដាំគោះវា3ដងទៅដូរចម្រៀងទៅមុខខាងឆ្វេងគោះ3ដងដូរចម្រៀងថយក្រោយមកវិញហើយបើយើងចង់ plus ទេមិនថាចង់ឲ្យវា play ឬចង់ឲ្យវា stop គឺចុច2ដងខាងស្ដាំហើយបើយើងបឡើងសំឡេងគឺចុច1ខាងស្ដាំគោះវាម្ដងឡើងមួយកាំគោះវាម្ដងឡើងមួយកាំខាងស្ដាំហើយខាងឆ្វេងគោះម្ដងថយសំឡេងមួយកាំតែយើងគោះម្ដងថយមួយតែបើយើងគោះ2ដងជាប់គ្នាទៅជា play ឬក៏ stop វិញហើយបើគោះ3ដងគឺវាដូរបទចម្រៀងហ្មងនេះពងតេះឃើញខ្ញុំឆូតឡើងឆូតចុះហ្នឹងណាពិតអាហ្នឹងអត់ចេះប្រើទេខ្ញុំចេះអូសទៅវាប៉ះលើហ្នឹងវាចេះឡើងសំឡេងដែរទៅតែតាមពិតខ្ញុំតេស្តក៏ខ្ញុំតេស្តប្រើប្រហែលជាចូលចិត្តមួយអាទិត្យហើយបាទខ្ញុំដឹងថាអូមែនទេគោះមួយដែរហើយអានេះពេលខ្ញុំតេស្តមើលតែហើយចាប់សពគ្រប់អានេះខ្ញុំតេស្តលាក់មើលខ្ញុំឆ្ងល់ថាចុះបើវាប្រើសោកចូលចំហៀងអញ្ចឹងដាច់ឆក់វាដាច់ឆក់ទេអញ្ចឹងក៏លាក់មើលថាមើលថាវាជ្រុះឬក៏អត់តែតបទៅហើយឃើញថាវារៀងឆក់ម៉ាញ់បន្តិចវាឆក់ខ្លាំងគួរសមហើយនេះពេលសោកចូលវិញគឺយើងសោកពីចំហៀងអញ្ចឹងតែគឺទៅអាចច្រឡំតែយើងអត់បានមើលអក្សរវាទេអាចច្រឡំតែអត់អីទេនៅលើសបកកន្លែងសាកថ្មរបស់កាសហ្នឹងវាមានហើយអានេះក្តាប់ទៅកាន់នៅដៃគឺណែននិយាយរួមវាមកស្រួលកាន់ហើយវាប្លែកផងនិយាយរួមកាន់ពេញដៃល្អតែជាទូទៅខ្ញុំដូចជាមិន recommend ទេនេះអាចងខ្សែហ្នឹងណាអានេះខ្ញុំតេស្តពេលខ្ញុំសោកខ្សែហើយឃើញបោះឃើញហុងបោះឃើញអីហ្នឹងមិនដេកអាវអីទេណាអាហ្នឹងខ្ញុំសោកបោះចូលទៅក្នុងហ្នឹងហើយបានតាក់យកខ្សែហ្នឹងអូសខ្សែហ្នឹងចូលអាហ្នឹងបានជាប់អានេះខ្ញុំតេស្តលាក់មើលអីឧទាហរណ៍ថាយើងហាត់ប្រានយើងពាក់កាសហ្នឹងនៅនឹងកហើយយើងរត់ទៅពេលលាក់លោតអីទៅគេវាជ្រុះឬក៏មិនជ្រុះតែអត់បញ្ហាទេតេស្តមើលហើយអញ្ចឹងអូខេកាសហ្នឹងមានតែប៉ុណ្្នឹងហើយនិយាយរួមកាសនេះការ design របស់គេមកខ្នាតមិនដឹងថាគេអានេះជាខ្នាតស្តង់ដារបស់គេមិនខ្ញុំអត់ដឹងទេប៉ុន្តែពេលដែលខ្ញុំប្រើប្រាស់ទៅពាក់នឹងត្រចៀកទៅឃើញថាឈឺជាហើយអ្នកធ្លាប់ដែលពាក់កាសទៅឈឺជាដឹងហើយអ្នកធ្លាប់ប្រើកាសចិនកាសអីដែលធំនិយាយរួមដែលវាធំជាងទំហំត្រចៀករបស់យើងវាធ្វើឲ្យយើងឈឺជាហើយពិបាកនេះយើងស្ដាប់បានផ្លែតែស្ដាប់យូរអត់បានទេពាក់ និយាយរួមពាក់កាសនឹងយូរអត់បានទេពាក់យូរគឺឡើងឈឺត្រចៀកហ្មងប៉ះឈឺហ្មងត្រចៀកយើងអញ្ចឹងវាពិបាកដែរអញ្ចឹងចំពោះការ design ខ្ញុំឃើញថាស្អាតក៏ប៉ុន្តែនៅពេលដែលយើងប្រើប្រាស់ទំហំកាសហ្នឹងវាធំអញ្ចឹងពិបាកខ្ញុំពាក់តែផ្លែតពេលរត់កីឡាពេលត្រូវការស្ដាប់ព័ត៌មានស្ដាប់អីដើម្បីកុំឲ្យរំខានអ្នកផ្សេងអញ្ចឹងយើងក៏ពាក់កាសនឹងផ្លែតទៅពេលអត់ប្រើក៏ទុកតែក៏ថាខ្ញុំស្រឡាញ់ការ design របស់វាបើការ design ខ្ញុំឲ្យ9លើ10 OK អស់អីហើយបងប្អូនក៏ថាការ review របស់ខ្ញុំមានតែប៉ុណ្្នឹងហើយក៏ថាថតនេះមិនជានេះអីទេក៏ថាទុកសម្រាប់បងប្អូនយើងដែលចង់ទិញកាសនឹងប្រើអាចពិចារណាមើលសិនមុនទិញអញ្ចឹងខ្ញុំទៅទិញមកហើយឈឺតិចតួចអាចទ្រាំពាក់បានប្រើបានក៏ពាក់ប្រើសិនហើយព្រោះទិញមកហើយលុយសុតអានេះអត់មានអីបងលុះបានទេអញ្ចឹងវាទ្រាំប្រើសិនទៅក៏ថាថ្មគុណភាពថ្មអីគួរសមនៅក្នុងប្រអប់ដែលគេដាក់មកហ្នឹងវា4ម៉ោងគេប្រាប់ថាប្រើបាន4ម៉ោងជាប់ចឹងបាន4ម៉ោងជាប់ហ្នឹងបានន័យថាយើងស្ដាប់ចម្រៀងយើងមើលរឿងមើលអីគឺបានរយៈពេល4ម៉ោងតែបើសិនជាយើងពាក់ stand by វាអាចលើសហ្នឹងអញ្ចឹងវាអាស្រ័យលើយើងប្រើទេវាអត់ត្រូវតាមដែលយើងដែលគេដាក់នៅលើប្រអប់ហ្នឹងមកទេអញ្ចឹងមានតែប៉ុណ្្នឹងបើមានចម្ងល់អីបងប្អូនអាច comment សួរក៏បានតែដឹងមានអ្នកមើលអត់ផងអញ្ចឹងខ្ញុំចេះថាទៅតែបើមានអ្នកឆ្ងល់ក៏សួរបានដែរអត់បញ្ហាទេព្រោះខ្ញុំ review នេះគេថាខ្ញុំប្រើវាបានប្រហែលជាចូលមួយអាទិត្យជាងហើយអញ្ចឹងចំពោះ function ចំពោះគុណភាពអីគឺខ្ញុំតេស្តមើលហើយបានខ្ញុំយកមកនិយាយខ្ញុំអត់និយាយមុនទេដោយថាជាទូទៅគឺខ្ញុំតែធ្វើបែបហ្នឹងខ្ញុំប្រើហើយអីហើយបានខ្ញុំនិយាយខ្ញុំវីដេអូហ្នឹងគឺថតទុកទេអញ្ចឹងបានឃើញពេលខ្លះវាជន់គ្នាទៅមកហ្នឹងគេថាវីដេអូវាញ៉ៃញ៉ៃក៏សូមចប់ការ review ប៉ុណ្ណេះហើយមានចម្ងល់អីបងប្អូនអាច comment សួរបើខ្ញុំដឹងខ្ញុំនឹងប្រាប់នៅពេលក្រោយទៀត OK អរគុណបងប្អូនអរគ្នាសូមជម្រាបលាហើយបងប្អូនមិញភ្លេចនិយាយក្នុងវីដេអូហើយថាចុងវីដេអូនឹងមានសំឡេង record ចេញពីកាសឲ្យស្ដាប់ហើយដល់ពេលនិយាយឡើងនិយាយចោះនិយាយចប់កាត់រៀបចំកាត់export ចេញហើយហ្នឹងបាននឹកឃើញណាចុំឯងតន់ record សំឡេងចេញពីកាសឲ្យផងហ្នឹងហើយឥឡូវ record ឲ្យស្ដាប់ហើយនេះជាសំឡេងដែលចេញពីកាសពេលដែលខ្ញុំពាក់នៅតិចហើយខ្ញុំនិយាយ record ហ្នឹងហើយ OK អញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនអរគ្នាជំរាបលាសុខសប្បាយទាំងអស់គ្នា។